ពីប្រដាចោលត្រូវចង់បង្ហាញពីរបៀបក្នុងការ remove មនុស្សចេញពី background ដែលយើងមិនមែនជាមនុស្សហ្នឹងគឺមិនជា green screen អញ្ចឹងគេទូទៅគេច្រើនប្រើ RotoScope នៅក្នុង Davinci Resolve ឬក៏ក្នុង Adobe After Effects ប៉ុន្តែនៅកន្លែងនេះដើម្បីឲ្យមានការងាយស្រួលយើងនឹងបង្ហាញជូនពី Magic Mask ដែលជា tool មួយនៅក្នុង Davinci Resolve ទោះបីជាវាអត់សូវមានប្រសិទ្ធភាពជាងដូច RotoScope ក៏ដោយប៉ុន្តែគ្រាន់តែវាស្រួលជាងហើយវាលឿនជាងនៅក្នុង color page human footage របស់អានេះអញ្ចឹងយើងទៅមើល Magic Mask របស់ Davinci Resolve ក្នុងនោះយើងមានពីរជម្រើសយើងអាច mask យកមនុស្សក៏បានឬក៏ mask យកលើ object ផ្សេងទៀតដែលមិនមែនជាមនុស្សក៏បានអញ្ចឹងក្នុងករណីនេះយើងមកមើលតែ person mask សិនហើយនៅខាងឆ្វេងដៃនេះយើងមានជម្រើសយកមនុស្សទាំងមូលឬក៏យកផ្នែកណាមួយក៏បានដែលយើងសាកចុចលើ feature នឹងមកអញ្ចឹងយើងឃើញមានជម្រើស mask យកតែដៃផ្នែកអាវផ្នែកខោឬសំពត់មុខសក់ក្បាលឬស្បែកជើងអញ្ចឹងទៅឥឡូវយើងមកពុកងារ mask ទាំងមូលវិញម្ដងអូខេនៅកន្លែង tracking controls នេះយើងចូលទៅមើលវាបន្តិចទៀតយើងរំលងវាសិនឥឡូវយើងចូលមកត្រង់កន្លែង stroke tool សិនវាមានបូកនិងដកហើយយើងមាន invert mask និង mask overlay Magic Mask សម្រាប់មនុស្សនេះគឺមានចាប់ពីចំនួន18ឡើងទៅនៅក្នុងកម្មវិធី Davinci Resolve ដែលវាប្រើ Davinci Neural Engine ហើយដែលកម្មវិធីមួយនេះគឺយើងទាមទារឲ្យយើងធ្វើការគូសយក stroke មកគូសលើកន្លែង subject របស់យើងទៅបន្តមកទៀត Neural Engine របស់ Davinci Resolve នឹងធ្វើការ select mask លើ subject ឬក៏ object របស់យើងហ្នឹងដើម្បីក្នុងគោលបំណងធ្វើការ secondary color correction តទៅមុខទៀតអូខេឥឡូវយើងចូលនៅលើ person mask ហើយនៅត្រង់ stroke tool box យើងគូសវាបន្តិចចឹងសិនមកបន្តមកទៀតយើងចុចទៅលើ mask overlay ដើម្បីមើលដល់តើលទ្ធផលវាយ៉ាងម៉េចទៅហើយកន្លែងក្រហមនេះគឺកន្លែងដែលយើងបាន select ហើយឥឡូវយើងមកមើលកន្លែងនេះគឺ quality មានន័យថាយើងមាន faster និង better ដែលជាកន្លែងដែលយើងត្រូវជ្រើសរើសថាតើឲ្យ Magic Mask របស់យើងនឹងធ្វើការលឿនឬក៏យកគុណភាពតែបើយើងត្រូវយកគុណភាពយើងត្រូវការកម្លាំងម៉ាស៊ីនធំបន្តិចណាបងប្អូនអូខេមកដល់សញ្ញា stroke ដកនេះវិញគឺយើងនឹងយកទៅចាក់កន្លែងណាដែលយើងដកកន្លែងណាដែលវាលើសហើយដែលជាកន្លែងដែលយើងអត់ចង់បានចំណែក Smart Refine នេះគឺកន្លែងទាញឲ្យ stroke យើងចូលទៅខាងក្នុងឬខាងក្រៅហើយវាអត់ចេញឲ្យមាន smoothness ឬក៏ blur ទេហើយនៅតម្លៃខាងក្រោមនេះគឺកន្លែងយើង adjust ទៅលើ stroke របស់យើងហ្នឹងហើយដែលយើងកំពុងឈប់នៅលើ string mode ដែលមានន័យថាយើងនឹងធ្វើការកែប្រែបង្រួមអញ្ចឹងតម្លៃដែលយើងដំឡើងនីមួយៗគឺជាតម្លៃបង្រួមក្នុងនោះយើងមាន radius ដែលជាតម្លៃថាតើយើងឲ្យវាតូចរួមកេមតូចជាងមុនឬក៏ខ្លាំងជាងមុនយើងមាន consistency ដែលវានឹងកំណត់ថាតើឲ្យ Magic Mask របស់យើងធ្វើការខ្លាំងប៉ុណ្ណាពេលដែលយើងធ្វើការ tracking ហើយយើងមាន blur radius ដែលវានឹងធ្វើឲ្យ game របស់យើង blur តម្លៃនេះខ្ញុំច្រើនប្រើជាងគេក្នុងពេលប្រើ Magic Mask តទៅទៀតយើងមានការកាត់ពណ៌ខ្មៅនិងសនិងតម្លៃផ្សេងៗទៀតសម្រាប់ adjust mask របស់យើងនឹងនៅកន្លែងនេះ black design គឺគេ recommend ឲ្យយើងធ្វើការ adjust ទៅលើតម្លៃមួយចំនួនទេមានដូចជាតម្លៃ radius blur radius ឬក៏ in and out ratio ប៉ុន្តែបើសិនជាបងប្អូនត្រូវការកែប្រែទៅទៀតក៏បងប្អូនអាចកែប្រែបានវាអត់មានអស់លុយខាត់លុយទេបងប្អូនអាចសាកទាញតម្លៃមួយផងលេងទៅប៉ុន្តែជាធម្មតាតម្លៃទាំងអស់នេះគឺជាតម្លៃ AI ដែល Black Magic Mask បានកំណត់មកអញ្ចឹងអ្វីដែលជាបទពិសោធន៍អ្វីដែលជា recommend ពីខាង Black Magic មកហ្នឹងគឺគេឲ្យការយើងគួរតែកែតម្លៃមួយចំនួនដូចជា radius blur radius ឬក៏ in and out ratio ត្រឡប់មក tracking control នេះវិញឥឡូវយើងបាន select subject របស់យើងហើយអញ្ចឹងយើងដល់ដំណាក់កាល tracking subject របស់យើងដើម្បី track ទៅមុខបានយើងចុចលើសញ្ញាព្រួនទទេនេះមក track មកក្រោយយើងចុចលើសញ្ញាព្រួនទទេនេះមកក្រោយមកតែបើអត់ដឹងទៅមុខទៅក្រោយទេចុចអាសញ្ញាព្រួនទៅមកនេះតែម្ដងមកអូខេដែលតែពេលយើងធ្វើ masking ដំបូងហ្នឹងគឺយើងនៅ frame ដំបូងអញ្ចឹងយើងចុចឲ្យវា track ទៅមុខតែម្ដងសម្រាប់បងប្អូនដែលច្រឡំចុច mask នៅកន្លែង frame នៃ clip អាចចុចទៅមុខហើយទៅក្រោយឬក៏ចុចអាសញ្ញាព្រួញទៅមកហ្នឹងវានឹងធ្វើការ track ទៅមុខហើយទៅក្រោយហើយអាសញ្ញាព្រួញទៅមុខហើយមានរបាពីមុខនេះមានន័យថា track ទៅមុខម្ដងមួយ frame ឬបើទៅក្រោយគឺម្ដងទៅម្ដងមួយ frame អញ្ចឹងយើងអាចធ្វើការកែតម្រូវ masking របស់យើង on the way បានហើយបើសញ្ញាថ្មីកណ្ដុរនេះមានតែឈប់បើសញ្ញារបាចុច2នេះមានន័យថាឲ្យយើងទៅចុងបង្អស់ឬដើមបងនៃ frame ដែលយើងបាន track អូខេកុំទុកយូរយើងចុចលើ track forward យើងនឹងទៅបើមានបញ្ហាពីការ tracking អីបងប្អូនអាចបន្ថែម stroke អាច track បន្តឬលុបឬ track មួយ frame ធ្វើមិនឲ្យលទ្ធផលដែលចេញមកហ្នឹងដូចអ្វីដែលយើងចង់បានមកត្រឡប់មកវិញ Davinci Resolve គឺគេអត់ recommend ឲ្យយើងធ្វើការ select ធ្វើការដើម្បី key វាដូចដែលយើងប្រើ green screen ឬក៏ធ្វើការ key RotoScope អីចឹងទេព្រោះថាMagic Person Mask នេះគឺវាអត់មានលទ្ធភាពក្នុងការកាត់កន្លែងgame ហ្នឹងបានល្អដូចជាយើង key green screen ឬក៏ RotoScope ទេវាគឺលទ្ធភាពរបស់វាគឺអាចប្រើបានតែគេ recommend មកគឺសម្រាប់ធ្វើការ secondary adjustment color correction ហ្នឹងឯង
អូខេហើយចំពោះការ key យើងវិញគេក៏បាន recommend ថាយើងហ្នឹង key យើងចុចទៅពេលចុចដំបូងហ្នឹងគឺយើង key តែបន្តិចបានហើយយើង select យកតែ subject body អញ្ចឹងណាបងប្អូនហើយបន្តមកទៀតបើសិនតែយើងចូលទៅដល់កន្លែងដៃយើងចូលទៅកន្លែង feature របស់វាហ្នឹងហើយបន្តមកទៀតយើង select យកកន្លែងដៃហើយយើងគូសដៃបន្តិចមកហើយដល់កន្លែងមុខយើងចង់គូសមុខបន្តិចមកត្រឡប់មកវិញអញ្ចឹងបើយើងបាន mask និង track រួចរាល់អស់ហើយអញ្ចឹងយើងអាចធ្វើការ adjustment ទៅលើ model របស់យើងបានតែខ្ញុំជឿថាបងប្អូនចង់កាត់ដោយ green screen ចង់យក background មកជំនួសឬដាក់អក្សរពីក្រោយជាដើមអូខេអញ្ចឹងដើម្បីយកតែ model មកធ្វើការបានហ្នឹងយើងចូលទៅ node editor ហើយ mouse ស្ដាមត្រង់កន្លែងតនេនេះមកចុចលើពាក្យថា add alpha output ហើយវាចេញ output queue អញ្ចឹងហើយបន្តមកទៀតនៅក្នុង node ដែលយើងបាន masking ហ្នឹងបងប្អូនឃើញ4ជ្រុងនេះបងប្អូនចាប់ទាញវាមកដាក់កន្លែង output អញ្ចឹងមកយើងឃើញតែសាយចុច tre ហ្នឹងមកអូខេអញ្ចឹងមានថាយើងបានទាញ alpha channel លើចេញហើយត្រឡប់មក edit page វិញយើងឃើញថាវាកាត់ background អស់ហើយអញ្ចឹងដើម្បីចាប់ទាញយក background បានយើងរុញ clip របស់ data ហ្នឹងទៅ video tool សិនមកហើយនៅក្នុង media pool របស់យើងមាន background ឆាកអីនឹងស្រាប់មកយើងចាប់ទាញមកដាក់ video 1 មកអញ្ចឹងនេះអាចជា idea មួយចំនួនសម្រាប់បងប្អូនដែលចង់កាត់មនុស្សចេញពី background ដែលមិនមែនជា green screen ទោះបីជាវាបានល្អក៏ដោយក៏បងប្អូនអាចយកទៅប្រើការបានដូចគ្នាផងដែរគ្រាន់តែវាលឿនជាងអញ្ចឹងណាអូខេហើយសម្រាប់យើងដាក់អក្សរនៅពីខាងក្រោមវិញឧទាហរណ៍ថាយើងចង់ដាក់អក្សរពីក្រោមដនេអញ្ចឹងយើងនៅ read page ដដែលហ្នឹងយើងលុបអា background ឆាកព័ត៌មាននឹងចេញសិនទៅហើយទាញ clip របស់ data ទៅ video 3ទុកចន្លោះ video 1 និង 2ហើយបន្តមកទៀតចុច alt ឲ្យជាប់រួចចុច clip របស់ data ដែលនៅ video 3 និងចុះមក video 1 alt click ហ្នឹងបងប្អូនមានន័យថាយើង copy អា file របស់ data ហ្នឹងហើយយើងដាក់វាក្នុង duration ដែលស្មើគ្នាមកកុំឲ្យវាលើក្រោមអត់ស្មើគ្នាអញ្ចឹងណាបងប្អូនឥឡូវយើងឃើញថា video របស់យើងគឺនៅចន្លោះ video 2 សិនអញ្ចឹង video 2 នេះគឺសម្រាប់ដាក់អក្សរលេង style អក្សរអីពីក្រោមអញ្ចឹងណាបងប្អូនអូខេតែមុននឹងដាក់អក្សរយើងឃើញថាអា clip នៅ video 1 នេះគឺសម្រាប់ធ្វើជា background អញ្ចឹងវាអត់ត្រូវការ magic mark អីទេអញ្ចឹងយើងចូលទៅ reset node របស់យើងសិនមកយើងចូលទៅ color page មកដល់ color page clip video 1 សិនមកបងប្អូនយើង click លើ node mask នឹងមកហើយមកស្ដាំយកពាក្យថា reset node grade វានឹងដោះមកយើងមកចេញហើយឥឡូវយើងត្រឡប់មក edit page យើងវិញត្រឡប់មកវិញយើងឃើញថា layer របស់យើងហ្នឹងគឺវានៅដដែលអត់មានការប្រែប្រួលទេប៉ុន្តែជាក់ស្ដែងគឺយើងមាន layer 2មួយគឺជា background មួយទៀតគឺមានតែ subject របស់ data ទេឥឡូវបងប្អូនអត់ជឿបងប្អូនទៅយក text យើងមកដាក់ចន្លោះ video 1 និង 3 មើលនៅក្នុង effect panel នៅក្នុង toolbox title យើងចាប់ទាញ text មកដាក់កន្លែង video 2 នឹងមក text របស់យើងនៅ select ដដែលអញ្ចឹងណាហើយនៅខាងស្ដាំនេះនៅក្នុងផ្ទាំង inspector កន្លែង rich text នេះយើងវាដាក់អក្សរលេងមកឧទាហរណ៍ខ្ញុំដាក់ថា Canon Laundry អញ្ចឹងសិនមកបងប្អូនហើយលេងតម្លៃខាងក្រៅនេះមកមានដូចជាទំហំពណ៌អក្សរពុំអក្សរអីហ្នឹងបងប្អូនអូខេយើងឃើញថាយើងកំពុងដាក់អក្សរពីក្រៅ subject យើងហើយជាមួយនឹង magic mark នៅក្នុងកម្មវិធី Davinci Resolve 18ក្នុងពេលដែលបងប្អូនកំពុងធ្វើការនេះបងប្អូនអាចវា view ទៅវាតាក់អញ្ចឹងបងប្អូនអាចធ្វើការ render វាសិនទៅណាបានចាំ check មើលលទ្ធផលជាដើមទៅឬក៏បើសិនជាមើលទៅវាយើងដាក់ text ហើយវាអត់ឃើញ text ទៀតអញ្ចឹងមានថាអា text របស់យើងនេះវានៅក្រោម background ឬក៏អា background នោះវានៅលើsubject របស់យើងនឹងជាដើមនេះយើងមើលអា layer របស់យើងអា video 1 2 3 យើងថាតើយើងបានរៀបចំវាតាមដំណើរហើយនៅអូខេនៅ video បន្ទាប់យើងនឹងជាអំពី object mask